ុនហៅហើយរត់ទៅវត្តបន្តិចថ្ងៃនេះនឹងធ្វើបុណ្យអូនគក់ស្អែកហ្នឹងហើយនឹងបើកឡានទៅវត្តមកផ្លែតរៀបចំអីវ៉ាន់សម្រាប់ទៅធ្វើបុណ្យដៅណាស់ដៅដល់តមែនតែនអូយចូលមកដល់ឡានថ្ងៃនេះក្តៅណាស់គឺ105ដឺក្រេឥឡូវធ្លាក់នៅ103ហើយក្តៅមែនតែនចូលមកដូចឡអញ្ចឹងក្នុងឡាននេះគឺហ្នឹងហើយបងប្អូនអស់នេះឃើញនេះ103ដឺក្រេនោះគឺម៉ោង 3:29 គឺថាពីថ្ងៃគឺក្តៅយកតែមែនតែនចេញទៅក្រៅគឺថាចំហាយដោយភ្លើងព្រៃឆេះដុតហើយនឹងខ្យល់បក់មកអញ្ចឹងណាហ្នឹងហើយហើយឥឡូវទៅដល់វត្តហើយនឹងឲ្យប្រពន្ធហៅទៅដើម្បីឲ្យជួយជញ្ជូននៅអីវ៉ាន់ដែលទិញយកទៅដើម្បីធ្វើបុណ្យស្អែកហ្នឹងណាហើយពីរនាក់ហ្នឹងទៅជាមួយគ្នាគឺប្រពន្ធថ្លៃខ្ញុំប្រពន្ធខ្ញុំអត់បានទៅដែលមានកិច្ចធុរៈនៅផ្ទះច្រើនដើម្បីធ្វើនៅកិច្ចការនឹងព្រោះអីថ្ងៃសប្តាហ៍គឺយើងធ្វើកិច្ចការឲ្យគេហើយមកដល់ផ្ទះវិញក៏នេះនោះក៏សម្រាកទៅហើយនៅពេលចុងសប្តាហ៍ហ្នឹងឯងដូចជាពេលវេលាខ្លួនយើងហើយកិច្ចការច្រើនសន្ធឹកសន្ធាប់មកហ្នឹងឯងធ្វើមិនងាយអស់ទេហើយឥឡូវក៏ឆ្លៀតឱកាសទៅវត្តបន្តិចហើយនេះនៅខាងមុខវត្តហើយនៅឡានខ្ញុំនៅចតខាងមុខនឹងដែរហើយនេះគឺសាលាឆានបងប្អូនទាំងអស់នេះធ្លាប់ឃើញហើយនឹងទាំងអស់នឹងហើយនេះក៏នៅខាងមុខនៃកត់លោកដែរហើយយើងអាចមើលឃើញទៅខាងនោះគឺខ្លងទ្វារវត្តហើយបងប្អូនគឺសัตว์កប្រករត់ចុះរត់ឡើងនេះហើយខាងនេះគឺថាផ្ដិតយកទស្សនីយភាពចិត្តបន្តិចដើម្បីឲ្យបានឃើញហើយបងប្អូនខ្ញុំសិនបានដាំឈើថ្មីថ្មីមើលទៅគឺសផងដភាពកាន់តែស្រស់បំព្រងគួរជាទីមនោរម្យហើយនេះក៏បងអូនថ្លៃខ្ញុំមកកាត់នៅស្លឹកឈើនេះដើម្បីដោតយកទៅដោតលាយជាមួយនឹងផ្កាប៉ុន្តែវាអត់មានស្លឹកណាវានឹងដើរទៅកន្លែងនោះម្ដងដើម្បីកាត់យកនៅស្លឹកដ៏ស្រស់ស្រស់ល្អល្អនោះគឺបងឆាននឹងបងឆានគួយម្នាក់ឯងនឹងឯងហើយខាងនោះគឺបងប្អូនថ្លៃខ្ញុំវាដើរទៅខាងនោះហើយដើម្បីកាត់យកស្លឹកទាំងអស់ហ្នឹងហើយលៀតឱកាសនេះបញ្ចាំងនៅព្រះវិហារដើម្បីឲ្យបងប្អូនយើងបានឃើញរឿយថាខ្មែរដែលរស់នៅក្នុងសហរដ្ឋអាមេរិកគឺមានវត្តអារាមដូចទៅនៅស្រុកខ្មែរអញ្ចឹងបើមិនជាខ្ញុំមិននិយាយថានៅសហរដ្ឋអាមេរិកជាន់ទៅជារូបធម្មតាហើយខ្ញុំជាជាងផ្ដិតយកនៅអ្វីដែលមិនជាប់តាក់ទងអាចកាត់សម្គាល់បានគឺអត់ដឹងទេហើយកន្លែងនេះគឺជាកន្លែងឃោសនាការបោកជោកបនកសលប៉ុន្តែឥឡូវអត់ទាន់មានមនុស្សទេស្អែកទៅមានហើយកន្លែងនេះគឺដូចជាដើមដែលទៅដោះគូខ្មែរអញ្ចឹងហើយស្លៀកឱកាសនេះបានផ្ដិតចែកជូនរូបភាពពិតៗទាំងអស់នេះចែកជូនទៅដល់បងប្អូនយើងមើលកំសាន្តគឺស្លឹកវាដូចដើមទៅដោះគូដើមវាក៏ដូចដែរប៉ុន្តែគ្រាន់តែវាខុសតាគ្នាហ្នឹងហើយឃើញនេះដើមទៅដោះគូសតតែម្ដងហើយខាងនោះគឺបងប្អូនថ្លៃខ្ញុំវាកាត់បានហើយឥឡូវយកមកដើម្បីចូលទៅក្នុងដើម្បីដាក់លាយជាមួយផ្កាឲ្យវាមានសម្រស់កាន់តែល្អដើម្បីធ្វើបន់ឧទ្ទិសកុសលជូនប្តីវាហ្នឹងឥឡូវយើងដើរចូលទៅក្នុងទាំងអស់គ្នាតើពីរនាក់ហ្នឹងកំពុងតែធ្វើអីខ្លះហើយនឹងរៀបចំអ្វីខ្លះដើម្បីទុកទៅដល់ថ្ងៃស្អែកហ្នឹងអញ្ចឹងបងប្អូនយើងទាំងអស់គ្នាទៅជាមួយខ្ញុំពីរនាក់នេះរត់ទៅទិញអីវ៉ាន់ទៅយកមកដល់វត្តហ្នឹងហើយនេះ100ដឺក្រីជាងដៅហ៎ដៅគាត់ជាន់លើក្តារដៅដែរគាត់ថាចូលមកចង់ឆេះស្បែកតែម្ដងចូលក្នុងឡានចាប់ក្តៅតើមានអ្វីខ្លះហ្នឹងហើយ
រៀបចំធ្វើបុណ្យ100ថ្ងៃគូគូជានៅអត់មែនគូជាទេគូឈឺមានមានត្រៃតែមើលត្រៃហ្នឹងតែដឹងត្រៃឬមួយក៏ជាអ្វីទេហ្នឹងហើយគាត់ថាច្បងជីវោជ័យវរៈអញ្ចឹងទៅហើយនឹងវត្តប្រពន្ធអីចឹងជាដើមអញ្ចឹងទៅហ្នឹងហើយខ្ញុំផ្លិចអស់ហើយហើយនេះខាងយាយយាយហើយនេះយាយយាយម៉ាម៉ាយាយយាយក្មេងក្មេងហើយយាយយាយចាស់ចាស់ពូបងថ្ងៃនេះសកាត់គ្នាពីរទៅអស់ហើយសកាត់គ្នាពីរសកាត់ចាស់សកាត់ឡើងយាយចាស់ចាស់ហ្នឹងគាត់រែងដូចរែងកអញ្ចឹងចុះទៅក្រៅមកហើយអ្នកនេះដុំថ្មធំធំនៅលើនិយាយក្មេងក្មេងពីទៀតហ្នឹងនិយាយក្មេងក្មេងគេសកាត់ចុះក្រោមអស់ដែរហើយសកាត់ខ្លះហើយដាក់ក្រោយរវល់ពេកប៉ុនថ្ងៃហ្នឹងឥឡូវដល់ពេលស្អែកទៅប៉ុនគក់ដែរហើយយកមកដាក់ជន់គ្នាមក3ហើយថា2វាវាយ៉ាប់ហើយយើងយកមកបតក់កដាមួយទៀតប៉ក់មួយទៀតចង់ដែរចង់ដែរយកមកបតក់ឥឡូវកើតជាប៉ុន3ទៅអត់ធំហ្នឹងបានដាក់ទៅដល់អត់ធំពងតារៀបចំផ្កាអញ្ចឹងខ្ញុំឈឺណាបីចាត់ចែងគឺតាមទៅពីបងជាសុខបាយសៃនេះអ្នកណែនិយាយតាតាហិតលៀងក៏ធ្វើហើយហើយលៀងជួយដែរគាត់តាចាតាតាក៏ទៅដែរយូរយូរទៅមួយយូរទៅមួយទៅម្ដងមួយទុកទៅទៅទៅទីបွားធំឈ្ងុយចិត្តការចន្ទូនៅឡើយចន្ទូដកចោលអស់ទីថាដើមមុខផ្ទះចង្រៃមានអីពុនម៉ែខ្ញុំលាត់ចរងបានបោកចោលបោកចោលជឿជឿជឿអ្នកទៅធំខ្លួនការចន្ទូហ្នឹងក៏ត្រូវមិនធំដែរយកចង្រៃខ្លួនណាវាធំក្លិនល្អជន្តែចន្ទូនេះវាមិនបាក់ដើមនេះគឺវាធន់នឹងតិចហ្នឹងហើយតាមអីខ្លះខាងនេះរៀបផ្លែឈើខាងនោះរៀបផ្កាមានតែ2អ្នកហ្នឹងទេគេរវល់អស់ហើយមានរវល់អត់មាននាំជួយរវល់ទេគេរវល់ណាស់រវល់ធ្វើ YouTube មានបានមួយរៀលចាក់ចុះចាក់ឡើងផ្កាឡើងមកកភ្លុះនៅមកបាច់ទៀតអនេះយើងដាក់អនេះថែមទៅដាក់ឈើអញ្ចឹងមានអ្នកស្ម័គ្រចិត្តមកជួយចាំទៅឆាងក៏មកជួយបានឆាងជូនសារាមអូខេមានអីទៀតមកអីអាយជូនតើអ
នេះគឺបងអូនថ្លៃខ្ញុំបានយកការមកពីទីផ្សារតែមកហើយក៏ដាក់ទៅក្នុងថូហើយមើលទៅជាប់សពគ្រប់ហើយនៅវេលាថ្ងៃស្អែកទៀតហើយកាលនេះផ្លែឈើក៏រៀបរួចដែររៀបសម្រាប់ទុកស្អែកគឺស្អែកមកដល់ធ្វើបុណ្យតែម្ដងហើយចាត់ចែងនៅវ័យវ័យផ្សេងផ្សេងទៀតនេះអាចារ្យបានជួយកាច់ស្លាធัวនេះហើយនិយាយធ្វើផ្កានេះដាក់រួចស្រេចហើយអញ្ចឹងថ្ងៃនេះក៏មកបែរនេះឯងក៏មិនរៀបចំឲ្យបានក៏ទុកស្អែកធ្វើបុណ្យដល់បងគូណាក៏មានសដុយទេតាច់ទូចតែស្រីស្រីនោះក៏រវល់ហើយក្នុងមួយថ្ងៃហើយណាថ្ងៃនេះក៏រវល់ជាប់ខ្ញុំក៏នោះទេធ្វើនេះធ្វើនោះអញ្ចឹងក៏មានប៉ុណ្ណេះឯងក៏ចាំជួបគ្នាថ្ងៃស្អែកទៀតណាចាំគេសុខសប្បាយទាំងអស់គ្នាជម្រាបលាប៉ុណ្ណេះឯង